អគ្គមហាឧបាសិកាទើបទទួលងារតែងតាំងថ្មី21រូបទទួលបរិច្ចសាអបអរសាទរពីសម្ដេចព្រះមហាសង្ឃរាជទេពវង្សលោកជំទាវឧត្តមសប្បុរសជនចំនួន21រូបដែលទើបទទួលងារតែងតាំងថ្មីពីគណៈសង្ឃធម្មយុត្តកានិកាយនៃព្រះរាជាកម្ពុជានិងរាជរដ្ឋាភិបាលដឹកនាំដោយលោកជំទាវអង្គាអគ្គមហាបាសិកានាងវិសាខាពុទ្ធសាសនបឋមកតេបណ្ឌិតសៀងចន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានចូលថ្វាយបង្គំគាល់សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីបានចូលថ្វាយបង្គំគាល់សម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកេតិឧទេសបណ្ឌិតទេពវង្សសម្ដេចព្រះមហាសង្ឃរាជគណៈមហានិកាយនៃប្រជាជាតិកម្ពុជានិងទទួលព្រះរាជសារអបអរសាទរក្នុងឱកាសទទួលគោរមងារថ្មីនាព្រះរាជដំណាក់វត្តឧណាឡោមរាជធានីភ្នំពេញសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីកេតិឧទេសបណ្ឌិតទេពវង្សសម្ដេចព្រះមហាសង្ឃរាជគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានមានព្រះរាជបន្ទូលថ្លែងអំណរសាទរចំពោះគោរមងារថ្មីនេះដែលជាការសាសនាបំផុតដែលមហាឧបាសិកាទាំង21រូបទទួលបាននៅក្នុងនាមជាពុទ្ធសាសនបឋមម្នាក់ដែលទទួលបាននៅការកោតសរសើរពីគ្រប់មជ្ឈដ្ឋានជាតិនិងអន្តរជាតិលោកជំទាវអង្គាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនបឋមតែងតែយកអស់កម្លាំងកាយចិត្តកសាងសមិទ្ធផលនានាលើផ្នែកពុទ្ធចក្រនិងចូលរួមយ៉ាងសកម្មជាមួយរាជរដ្ឋាភិបាលក្នុងការលើកដំកើងវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋឲ្យមានការរីកចម្រើនស្ថិតស្ថេរគង់វង្សជានិច្ចនិរន្តររៀងទៅលោកជំទាវអង្គាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនបឋមកេតិបណ្ឌិតសៀងចន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍតំណាងឲ្យលោកជំទាវឧត្តមសប្បុរសជនទាំង21រូបបានមានប្រសាសន៍អប្រជាគុណថ្វាយចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជាធិបតីជាម្ចាស់ដែលព្រះអង្គបានសពព្រះរាជហឫទ័យប្រោសប្រទានការអបអរសាទរក្នុងថ្ងៃនេះហើយលោកជំទាវអង្គាអគ្គមហាឧបាសិកានាងវិសាខាបានបដិញ្ញាចិត្តបន្តខិតខំពុះពារចូលកសាងលើកស្ទួយតម្លៃព្រះពុទ្ធសាសនាឲ្យកាន់តែរីកចម្រើននិងបដិបត្តិខ្លួនទៅតាមពុទ្ធអាវាទរបស់ព្រះសម្មាសម្ពុទ្ធឲ្យស័ក្តិសមជាអគ្គមហាឧបាសិកាដ៏ប្រពៃនៅក្នុងសង្គមជាតិខ្មែរដែលពោពេញដោយវប្បធម៌ប្រពៃនេះដ៏សម្បូរបែបនិងល្អឥតខ្ចោះគូបញ្ជាផងដែលថាកាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2020កន្លងទៅគណៈសង្ឃព្រះពុទ្ធសាសនានិកាយធម្មយុត្តនៃប្រជាជាតិកម្ពុជាបានរៀបចំពិធីប្រគល់គោរមងារដល់លោកជំទាវឧត្តមសប្បុរសចំនួន21រូបដែលមានងារជាឧត្តមទីប្រឹក្សាផ្ទាល់ទីប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជបូករីដោយមានការឯកភាពយល់ព្រមពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដែលមានការយាងនិងអញ្ជើញចូលរួមពីសម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះរាជវង្សានុវង្សរដ្ឋមន្ត្រីតាមក្រសួងពាក់ព័ន្ធអិស្រាជនជាន់ខ្ពស់រាជរដ្ឋាភិបាលភ្ញៀវជាតិនិងអន្តរជាតិប្រមាណជា1000នាក់